ចាជម្រាបសួរបងនេះផងដែរនឹងខ្ញុំដាក់តាមសំណពរចាតើអញ្ចឹងជាពិសេសបងសវណ្ណរិទ្ធចាបាទខ្ញុំបាទហេងសវណ្ណរិទ្ធសូមថ្លែងអរគុណបងស្រីថាវរីបាទសម្រាប់ជុំខ្មែរផ្នែកជំនុំរបស់បងប្អូនទីសម្រាប់បងប្រិយផងដែរបាទខ្ញុំស្លាប់ទៅហើយតែប្រលឹងនៅខ្ញុំអើយស្រែកហៅដងអង្គលបុតឲ្យភ្ញាក់ក្រោកឡើងមកជួយប្រយុទ្ធដៃកាន់អាវុធកំចាត់សត្រូវចៅចង្រៃជាតិចៅសួរពូនអាចៅអើយកំហោចមានៀងព្រៀមតើទឹកដីខ្មែរយើងតពូជកូនចៅដូច្នេះខ្មែរត្រូវហំថែរាំងសាសម្រែកឈាមខ្មែរអ្នកស្នេហាជាតិអើយប្រយាយម្ដងទៀតអស់ជាតិខែមរាក្រោកឡើងកូនខ្មែរស្រុកស្រែចំការលួយវាយប្រហារចោលបំផ្លាញជាតិណែកំចាត់ឲ្យអង្គឈាមថោកចង់រៃកំបងអង្គដៃស្ងៀមតទៅទីបើស្លាប់ក្នុងនាមស្មោះត្រង់អើយត្រង់ជាតិស្លាប់ដប់ដងទៀតរឹងតែប្រសើរបាត់ហើយតាមរយៈបទចម្រៀងនេះដែរខ្ញុំបាទហេងសវណ្ណរិទ្ធសូមថ្លែងអំណរគុណទៅដល់បងស្រីថៃវរីដែលបានជួយតាក់តែងរៀបចំនៅបទចម្រៀងនេះឡើងបងសូមជូនពរបងប្រៃជួបតែសំណាងល្អសុខភាពល្អគ្រប់ពេលវេលាហើយក៏សូមផ្ញើជូនបងប្អូនចូលពុកម៉ែបងប្អូនមិត្តភ័ក្តិនៅក្នុង Facebook ទាំងអស់គ្នាទាំងក្នុងនៅក្រៅប្រទេសឬសម្រាប់តោនៅក្រៅប្រទេសអំពីក្នុងបានផងណាសម្រែកឈាមខ្មែរអ្នកស្នេហាជាតិណែស្រែកញើម្ដងទៀតអស់ជាតិខែមរាក្រោកឡើងកូនខ្មែរស្រុកស្រែចំការជួយវាយប្រហារចោលបំផ្លាញជាតិណែចាត់ឲ្យអង្គឈាមថោកចង់រៃកំបងអើយអង្គដៃស្ងៀមតទៅទៀតបើស្លាប់ក្នុងនាមស្មោះត្រង់ស្រង់ជាតិស្លាប់ដប់ដងទៀតរិនតែប្រសាបាទសូមអរគុណច្រើនអូនស្រីថាវរីសម្បត្តិហេងសុវណ្ណរិទ្ធសូមលោកអមកាយគ្រប់គ្នាសម្រាប់ជួបគ្នានៅបាត់ក្រោយទៀតបាទសូមអរគុណ